muốn chia tha đầm lang yuộc sề ray muốn chia tha đầm lang yuộc sề ray ní cứ sạ sầm khăng nát sầm rạp bong ôn đại miền để xây sập chóc để thua vay muối có mình bàn sập rách kết ở vay muối có mình bàn phò toแต่ so hết nó phục mà bong ôn cái tha mนุษย์kết mình đôi những tề và đà kết mù là hai xa với xa mนุษย์về miền ba về miền bòn miền bê khác có bòn hoạch phò tới có kết ở vay thua vay cái trộm chơi từ còn đây miền bê khác có sao là cam về hoạch phò tới thua vay muối kết hợp là sao còn đây về mình là sao để ở vay để dừng chọn bán bà tề và đá cái sầm ra từ một cô là miền bòn trong thua vay cứ rồi mày đừng sập rách từ tam nát rất bòn ba rồi mày bạc luôn đó là phục mày bong ôn đọc nì và nênสำหรับ nguồn กีฬานี้คือสะสมครั้งนั้นบองโอนดอกนี้เบอร์เซนที่บองโอนเชียร์จีบก็ลุโดโรตัวเตียนก็ได้หรือก็จีเนี่ยในทัวร์การครองมนตรีดิจการก็ได้หรือก็สถาบันเอกชนก็ได้คืออาโยเตอร์กรบปฏิบัติบ้านยังบรอดเตียงสตรีให้พอได้ยืนตัวบ้านช่วยเลิกเรียนใส่ระบายยืนอ้อยคู่ตรได้ทัวร์ไว้มวยกระจกเจยลูกเอาไว้ก็ได้ปรารถนาไว้ก็บ้านตามอาชีพสายในยังปัฒนาจองบ้านเบอร์เส้นจะยังมีการปฏิบัติในบ้านตรงกลางให้การปฏิบัติในเรื่องมวลกีฬานี้เบอร์เส้นจองไอ้มวลกีฬามวยเมนี้มีเพียบสะสมรัดแต่ครั้งล้างบองโอนเตอแต่อ่านดูว่าในเรื่องวิธีศาสตร์ปรามยางในเชื่อบ้านใจหลงเล็กกระลองเมาส์ตีมวยเตอแต่ถ้วยตีนเชียประจำตีปีเตอแต่เรียนซาซัลเติมเดียนในจะซังหรือก่อเป่าสัตว์ซังก่อประสาไกรเล่ទី3ត្រូវតែអង្គុយសមាធិទី4ត្រូវតែស្វាធ្យាយនៅលើមូលគាថាជាពិសេសមូលគាថាដែលខ្ញុំកំពុងតែចែករំលែកនេះជាដើមហើយទី4គឺកិច្ចបិទបញ្ចប់គឺកិច្ចអធិដ្ឋានគឺការតាំងនៅសេចក្តីប្រាថ្នានៅលើហេតុការណ៍ណាមួយដែលយើងចង់ឲ្យកើតឡើងចង់ឲ្យសម្រេចបានជួយយើងប្រាថ្នាចុះព្រោះនោះជាកិច្ចចុងក្រោយណាពុកម៉ែបងប្អូនអរគ្នានេះជាវិធីសាស្ត្រដែលយើងសូត្រទៅលើមូលគាថានេះទៅមានប្រសិទ្ធភាពខ្ពស់សម្រាប់នៅលើអ្វីដែលយើងចង់បានហើយសម្រាប់មូលគាថានេះបើសិនជាយើងសូត្របដិបត្តិយើងត្រូវតែបដិបត្តិក្នុងមួយថ្ងៃ2ដងពេលវេលាទី1គឺពេលវេលាពេលព្រឹកពេលវេលាទី2គឺពេលវេលាពេលយប់មុននឹងយើងចូលដំណេកណាពុកម៉ែបងប្អូនឥឡូវនេះយើងមកចាប់ផ្ដើមសិក្សាទាំងអស់គ្នាតែម្ដងជាដំបូងយើងត្រូវតែសូត្រនិមោតាសៈចំនួន3ជាប់นิโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนิโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนิโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะឥឡូវនេះយើងចាប់ដើមឡើងនៅព្រះគាថាតែម្ដងអន្តិសិរីអន្តិយិសាំងអន្តិរូបាំងសិទ្ធិកច្ចាំងសិទ្ធិកម្មੰតថាគិតោនិរន្តរੰសិទ្ធិជយ៉ាងសិទ្ធិសុខੰសិទ្ធិលាភੰភវន្តមេម្ដងទៀតអន្តិសិរីអន្តិយិសាំងអន្តិរូបាំងសិទ្ធិកច្ចាំងសិទ្ធិកម្មੰតថាគិតោនិរន្តរੰសិទ្ធិជយ៉ាងសិទ្ធិសុខੰសិទ្ធិលាភੰភវន្តមេម្ដងទៀតកម្រិត3ដងអន្តិសិរីអន្តិយិសាំងអន្តិរូបាំងសិទ្ធិកច្ចាំងសិទ្ធិកម្មੰតថាគិតោនិរន្តរੰសិទ្ធិជយ៉ាងសិទ្ធិសុខੰសិទ្ធិលាភੰភវន្តមេសម្រាប់មូលគាថាមួយមេនេះគឺមានត្រឹមតែប៉ុណ្្នឹងឯងបងប្អូនទាំងអស់គ្នាត្រូវតែរៀនទន្ទេញឲ្យចេះចាំពេលដែលចេះចាំហើយបងប្អូនយកទៅបដិបត្តិក្នុងមួយថ្ងៃ2ដងក្នុងម្ដងយើងត្រូវតែស្វាធ្យាយក្នុងចំនួន9ចប់ពុកម៉ែបងប្អូនទាំងអស់គ្នាហើយអ្វីដែលបងប្អូនទទួលបានពេលដែលស្វាធ្យាយនៅលើមូលគាថាចប់នេះដូចខ្ញុំបានរៀបរាប់នៅលើខាងលើទី1គឺមានលៀបមានសេរីបើកយសបើកស័កប្រាថ្នាអ្វីធ្វើអ្វីរមែងនឹងសម្រេចទៅតាមអ្វីដែលយើងចង់បានហើយសម្រាប់ការចែករំលែកនេះគឺខ្ញុំបានត្រា
ដែលជាស្ថាបនិកនៃគ្រឿងខ្មៅអង្គរធ្វើជាពិសេសដើម្បីចែកជូនទៅកាន់បងប្អូនទាំងអស់គ្នាបើស្រឡាញ់ពេញចិត្តសូមចូលរួម like ហើយនឹង share បើមានចម្ងល់ក៏អាចទំនាក់ជា comment នៅខាងក្រោមបានចែករំលែកឡើងវិញដោយគ្រឿងខ្មៅអង្គរ